អូយម្ដាយអើយនេះសុទ្ធតែកូនត្រីទូចទូចអូច្រើនមែនតើអូไปជាប់ឡើងរដឹកគេហៅត្រីអីបងហ្នឹង ទៅចវា ត្រីចវាអូបងប្អូននេះទូចទូចល្មមហើយអញមានជ្រូកដែរនេះអូហើយអានេះដាក់រយៈពេលប្រហែលហើយបងមិនបានត្រីប៉ុណ្ណឹង ប្រែម្ដងទី ប៉ុន្តែនេះវាអត់ជាប់ធំធំទេបងណោះ អត់ទេមកកន្លះញឹក អញ្ចឹងអានេះយើងធ្វើកាឡាញឹកណោះ បាទ អូហើយមួយថ្ងៃបងដាក់បានប្រហែលទៅបងត្រីហ្នឹង អឺយ៉ាងណាទៅ4 5គីឡូមកនេះខ្ញុំចូលទៅក្នុងស្ដុកទៅវាអត់សូវត្រូវទេ អញ្ចឹងហ៎យើងដាក់ ខ្ញុំចេញទៅខ្លះនោះចេញទៅខ្លះនេះមិញ1ម៉ោង1គីឡូ1ម៉ោង1គីឡូ អាហ្នឹងមែន បាទ ជុំបានច្រើនណាស់ចឹងហ៎ហើយនេះអីដូចអានេះប្រហែលជាបានប្រហែលដែរបង អានេះបានប្រហែលជា2ខាំ3ខាំទេ អញ្ចឹងអូតិចដែរណោះហើយបងដាក់មងប្រហែលបងរាល់ថ្ងៃ អឺ4ដៃ នេះយើងហៅត្រីចវាត្រីតូចតូចទេមែនទេបង បាទ ប៉ុន្តែត្រីនេះបើខែនេះវាត្រូវបងណាល្បាក់ខែ10នេះណាអូហើយអានេះភាគច្រើនយើងយកធ្វើអីបង យកធ្វើតែជូរតែប្រៃអី អញ្ចឹងហ៎ បាទស្លមកជូរជូរកើគេយកទៅសង្អស់ខ្នប់អីចឹងណា OK បងប្អូនឥឡូវយើងទៅមើលបងប្រុសគាត់ដោះបន្តិចព្រោះនេះដូចជាមិនសូវញឹកប៉ុន្តែក៏ត្រីច្រើនដែរនេះខ្ញុំបាន3ដែរបងប្អូននេះហើយនេះដាក់បានសំណាញ់បងអើបាទប្រហែលហ្មងដាក់ប្រហែលដៃទៅ មួយ នេះមកនេះទៀតវ៉ាមត្រីឲ្យប្រញឹកតែម្ដងមាត់ឲ្យប៉ក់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 ពេញនឹងទាំងអស់បងប្អូននេះវ៉ាវនេះទូចទូចអានេះអាហ្នឹងយើងដាក់មងដែរមែនបងដាក់ដៃវិញហ៎នេះបងប្អូនទូចទូចជុំច្រើនមែនតើនេះពេញមកគូតធុងបដ ாய் នេះពេញមកគូតខ្លាំបដ ாய் បងប្អូនយើងធ្វើយ៉ាងម៉េចតើអាហ្នឹងយើងកាត់ក្បាលមែនអូអានេះយើងកាត់ក្បាលហើយកាត់ម្ដងមួយម្ដងមួយអញ្ចឹងហើយមួយថ្ងៃកាត់បានប្រហែលគីឡូទៅមីង បាទ ដល់10គីឡូណាដល់7 3គីឡូ អញ្ចឹង1គីឡូនេះបើយើងលក់លក់ឲ្យតម្លៃប្រហែលទៅ គីឡូ12,000 ដាច់ទេរាល់ថ្ងៃ ដាច់ដែរ បាទ រត់ណា បងប្អូនយើងដែលជិះចេញមកពីខាងអីអង្គរធំហ៎អង្គរធំយើងមកតាមផ្លូវនេះទៅកាន់ប្រដាក់បងប្អូនបើសិនជាចង់ស្លចង់យកទៅយើងធ្វើផ្អកយកធ្វើអីណានេះកន្លែងគាត់នេះ1គីឡូហ្មងមិញដូច12000មិញហ៎ ចា បាទបងប្អូននេះកុំភ្លេចណាបងប្អូនដែលមើលវីដេអូនេះហើយហើយអញ្ជើញមកសៀមរាបអីបងប្អូនអាចជាវបានឬក៏ជួយជាវគាត់ទៅបងប្អូនមួយថ្ងៃបងដាក់បានប្រហែលដៃបង 4 មួយថ្ងៃដាក់តែ4ដៃទេចុះមិនដាក់ឲ្យបាន5ដៃហ៎ បានតែប៉ុណ្្នឹងឯង អញ្ចឹងបានតែមួយថ្ងៃប៉ុណ្្នឹងឯង ដកអត់តន់ អញ្ចឹងហ៎ បាទ អញ្ចឹងមានថាសាមួយដាក់មួយសាមួយដាក់មួយណោះ បាទសាមួយដាក់មួយ អូយលេងដោះលេងសាក្តិចក្បាលអញ្ចឹងហ្មង នេះចង្អើវាជាប់ទៅញិចទៅបាទវារហ័សវា ហើយចុះដាក់ត្រីតូចតូចនេះណាបងដាក់អីគេមិញដាក់លោបឲ្យលាយ នោះដាក់ដៃ ដៃហ៎ អុយ ដៃនៅខាងនោះមែន បាទ នេះបងប្អូនដៃនៅនេះនៅពេលដែលទឹកហូរមកបងប្អូនអូយកូនត្រីទូចទូចច្រើនមែនទេនេះនេះសត្វតកូនត្រីអើទូចទូចច្រើនមែនតើនេះគៀនគៀននៅក្បែរក្បែរនេះហើយនេះដៃហើយបងប្អូនអូយម្ដាយអើយនេះសត្វតកូនត្រីទូចទូចអូច្រើនមែនតើរបៀបថាទឹកវាវាហូរពីនោះមកដល់បន្ទាប់មកវាវិលបាទវាវិលទៅវាកល់មកដល់នេះនេះទឹកហូរមកនេះវិញចេះ វិលវងចេះបន្តិចមកអញ្ចឹងអាចចរន្តទឹកនេះវានាំត្រីតូចតូចហ្នឹងត្រីចង្វាតូចតូចហ្នឹងទៅតែម្ដងនោះបងប្អូនមាត់វានោះនោះឃើញចូលឲ្យប្រប្រៃពេញហ្នឹងហ្មងបងប្អូននេះអូយមិនដឹងប្រមាណម៉ឺនប្រមាណពាន់ត្រីទេបងប្អូនណាយនេះបាទនិយាយថាពីត្រីនៅហ្នឹងវាហែលហែលហែលអាចចរន្តទឹកហ្នឹងវាហូរទៅគួចយកទៅហូរគួចយកទៅអូអញ្ចឹងនោះហើយអាមួយនោះយើងអត់ទាន់ដឹងថាបានប្រមាណត្រីនោះយើងចូលអត់បានទេដោយសារខ្ញុំពាក់បៃជើងចេះខ្ញុំអត់បានចុះទេ បាទបើសិនជាអត់ពាក់បិជើងអញ្ចេះយើងអាចចុះមើលបានរាក់ដែរទេបងប្អូនប្រហែលជាត្រឹមជង្គង់អីណានេះហើយចរន្តត្រីនេះមិនមែនតែត្រីធំអឺមិនមែនតែត្រីទូចទេណាបងប្អូនត្រីធំធំល្មមល្មមមានទេតានោះនោះត្រីយ៉ាងធ្វើធ្វើត្រីយ៉ាវ៉ាយ៉ាងធ្វើធ្វើបន្តិចប៉ុន្តែភាគច្រើនវាចូលចូលដល់ត្រីទូចទូចទេបងប្អូននេះបាទចូលហើយបាទនោះចូលប្រយប្រយប្រយពេញនឹងទាំងអស់នោះនេះឃើញទេអញ្ចឹងយើងអង្គុយមើលតែមួយផ្លេតហ្នឹងឃើញត្រីចូលច្រើនមែនតើអូយទូចទូចណាស់បងប្អូនណាយទូចទូចមែនតើ